បាទសូមគោរពជំរាបសួរពុកម៉ែទាំងអស់បងប្អូនពុកម៉ែទាំងអស់ដែលចូលចិត្តទស្សនាតាមបណ្ដាញសង្គម YouTube ក្តីតាមបណ្ដាញសង្គម Facebook ក្តីហ្នឹងបាទចូលចិត្តតាមបានតេតទៅនឹងជំនឿខ្មែរយើងហើយថ្ងៃនេះជួបជាមួយខ្ញុំបាទទៀតហើយ Channel ខ្មែរ CMGO នេះសូមលើកយកហ្នឹងហើយជំនឿមួយដែរតេតទៅដល់បញ្ញាក្អែកបងប្អូនណានេះបញ្ញាក្អែកខ្មែរយើងមានជំនឿដែរហ្នឹងតេតទៅដល់បញ្ញាក្អែកនេះជារបបកាយរបស់ស័ក្តិសិទ្ធិមួយដែរខាងរុស្ស៊ីខាងកាពីខាងធ្វើស្អីស្អីហ្នឹងខ្មែរយើងគាត់មានជំនឿដែរតាក់ទងទៅលើដើមបញ្ញាក្អែកនេះធំល្អបងប្អូននេះគឺបញ្ញាក្អែកដើមរាំងភ្នំបងប្អូនណាបញ្ញាក្អែកដើមរាំងភ្នំហ្នឹងហើយអូធំល្អណាស់នេះដើមនេះពីច្រើនឃើញនៅក្នុងវត្តបងប្អូនដើមនេះពីច្រើនដូចឃើញដុះនៅក្នុងវត្តណាក្នុងវត្តមានអីផ្កាចេញការចេញក្អូបក្អូបហ្នឹងនៅក្នុងវត្តឃើញដើមរាំងភ្នំអានេះខ្ញុំពុះវាស្មានតែបោះចាក់ធ្លុះតែអ្នកបុកមកតែនៅមានស្នូទេណាពុកវាអាមានសិលដាច់បាត់ណាដើមរាំងភ្នំនេះសម្រាប់បងប្អូនអ្នកមានជំនឿបងប្អូនណាខាងរូស៊ីស្នែមហានិយមគឺខ្លាំងណាស់ដើមរាំងភ្នំនេះស្នែមហានិយមខាងរូស៊ីគឺខ្លាំងណាស់បងប្អូនណាដើមរាំងភ្នំនេះតែខាងការពារក៏ខ្លាំងដែររារាំងហ្នឹងហើយរៀបរៀងទៅត្រូវចិត្តឆ្ងាយពួកខ្មែរយើងភាគច្រើនតាក់ទងដើមបញ្ញាក្អែកនេះគឺភាគច្រើនប្រើតាមឈ្មោះបងប្អូនណាដូចដើមមានដើមលៀបអញ្ចឹងខាងរស៊ីហ្នឹងហើយដើមស្អីស្អីទៀតមានច្រើនហើយដើមរៀងភ្នំនេះខ្លាំងខាងរស៊ីហើយខ្លាំងខាងការពារទៀតបងប្អូនណាហ្នឹងហើយពិសេសណាសម្រាប់ដើមរៀងភ្នំនេះហើយពិបាករកដែរបងប្អូនណាបញ្ញាក្អែកដើមរាំងភ្នំនេះពិសេសណាស់រារាំងសត្រូវហ្នឹងហើយអ្នកបងប្អូនអ្នកមានជំនឿលើដើមបញ្ញាក្អែកដើមរាំងភ្នំហ្នឹងពុកនេះធម្មអាចឆ្លាក់ជាព្រះអង្គក៏បានដែរបងប្អូនណាខាងស្នែរុស្ស៊ីខាងការពារហ្នឹងព្រះអង្គអាចឆ្លាក់បានព្រះអង្គអីក៏បានបងប្អូនណាខាងស្នែរុស្ស៊ីខាងការពារហ្នឹងព្រះអង្គហ្នឹងឯងព្រះអង្គប្រក់នៀកក៏បានព្រះអង្គបិណ្ឌបាតក៏បានខាងរុស្ស៊ីនឹងយើងអាចឆ្លាក់ជាព្រះអង្គសៃវលីព្រះអង្គកំចាយហ្នឹងឯងព្រះធំចេះអាចឆ្លាក់ជាតាមរីសៃក៏បានដែរតែបងប្អូនអ្នកមានជំនឿហើយមានបងប្អូនអ្នកមានជំនឿទៅដល់បញ្ញាក្អែកហើយបងប្អូនអាចយកទៅហ្នឹងហើយលាយជាមួយបញ្ញាក្អែករតីទៀតក៏បានដែរដើម្បីឲ្យរឹតតែខ្លាំងវិសេសវិសាលតែខ្លាំងអាចលាយជាមួយនឹងបញ្ញាក្អែករតីទៀតកម្មការគួរយកមកប្រើប្រាស់សម្រាប់យកទៅធ្វើស្អីស្អីស្នែរូស៊ីស្នែការពារហាងរដ្ឋណាយនឹងតែទៅនឹងបញ្ញាក្អែកហើយវាជាជំនឿពីដូនតាយើងដែរបងប្អូនណាតែទៅនឹងបញ្ញាក្អែកនេះពូបញ្ញាក្អែកភាគច្រើនជាមរិញគង្វាលហ្នឹងហើយដែលអាស្រ័យនៅ
អ្នកតាម្ចាស់ទឹកម្ចាស់ដីម្លេងកងវាលហ្នឹងប៉ុន្តែសិតជាពពួកកាន់សិលទេបើយើងយកមកប្រើប្រាស់ហ្នឹងហើយយើងយកប្រើប្រាស់មានភិជ្រើនបាទយកប្រើប្រាស់គឺតាមការគួរយកមកលាយជាមួយស្អីស្អីទៀតហ្នឹងហើយហ្នឹងហើយតាមជំនឿខ្មែរយើងតាមការគួរបងប្អូនណានេះគេប្រើទាំងបងប្អូនពុកឡើងទៅលើគេប្រើទាំងអស់អមេឃុំនេះគេមិនសូវប្រើទេចាប់ពីពុកញាតិឯងទៅប្រើបានទាំងអស់ដើមលើនឹងប្រើយកទាំងអស់ទៅស្អីស្អីតាមការគូបងប្អូនអ្នកបងប្អូនអ្នកមានជំនឿទៅតាមញាតិឯងចឹងបាទមានតែប៉ុណ្្នេះទេតទៅនឹងដើមរាំងភ្នំថ្ងៃនេះបាទចឹងសូមគោរពលាបងប្អូនតែប៉ុណ្្នឹងចុះបងប្អូនណាជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ